រដូវកិជុនគឺពាក់ព័ន្ធទៅនឹង ការអញ្ជើញទៅបំពេញទេសនាកិច្ចនិងចូលរួមពិព័រណ៍ចិនអាស៊ាននៅឯប្រទេសចិននាពេលខាងមុខនេះរបស់សម្តេចធិបតីហ៊ុនម៉ាណែតក្នុងនោះដែរគឺបើតាមការបញ្ជាក់ពីអ្នកនាំពាក្យនាយករដ្ឋមន្ត្រីគឺឯកឧត្តមមាសសុភ័ណ្ឌបានដឹងដែរថានៅក្នុងដំណើរទេសនាកិច្ចរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាក្រកម្ពុជាទៅកាន់ទីក្រុងបេកាំងសាធារណរដ្ឋប្រជាមនិតចិននឹងការអញ្ជើញចូលរួមនៅក្នុងពិ ពាចិនអាស៊ានលើកទី20ដែលចាប់ពីថ្ងៃទី14រហូតដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2023កម្មុកនេះគឺជាការពូនជ្រុំនិងរឹតចំណងនៅមិត្តភាពតំណាក់តំណងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរពង្រឹងបន្ថែមទៀតឲ្យកាន់តែរឹងមាំឯកឧត្តមមាសសុផាន់បានថ្លែងថាទេសនកិច្ចផ្លូវការរបស់សម្តេចធិបតីនាយករដ្ឋមន្ត្រីនៅសាធារណរដ្ឋប្រជាវិនិច្ឆិនចិននេះគឺតបតាមការអញ្ជើញរបស់ឯកឧត្តមលី ជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋជាមនិតចិនឯកឧត្តមបានបញ្ជាក់ទៀតថាដំណើរទស្សនកិច្ចនេះគឺដើម្បីពូនជ្រុំនិងពង្រឹងបន្ថែមនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែលបានកសាងឡើងដោយព្រះបរមរតនកោដ្ឋនិងថ្នាក់ដឹកនាំចិនឲ្យត្រូវបានពូនជ្រុំជាបន្តបន្ទាប់ដោយសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជាអតីតនាយករដ្ឋមន្ត្រីនឹងត្រូវបានបន្តពូនជ្រុំបន្ថែមទៀតមកដល់សប្តាហ៍នេះដើម្បីផលប្រយោជន៍ ទៅវិញទៅមកសម្រាប់ប្រជាជននិងប្រទេសទាំងពីរឯកដំបានបញ្ជាក់ថាក្នុងឱកាសនៃទស្សនកិច្ចផ្លូវការរបស់សម្តេចធិបតីហ៊ុនម៉ាណែតនិងអញ្ជើញជួបសម្ដែងការគួរសមដោយឡាយពីគ្នាជាមួយឯកដំស៊ីជីនពីងប្រធានធិបតីនៃសាធារណរដ្ឋប្រជានិន្នចិននិងឯកដំចាវ លៃជីប្រធានសភាតំណាងប្រជាជនចិនក្នុងនោះកិច្ចវិភាសានឹងផ្លាស់ប្ដូរទស្សនៈទៅលើប្រធានបទមួយចំនួនរួមមានការកសាងសហគមន៍វិស្នារួមកម្ពុជាចិនក្នុងយុគសម័យថ្មីការជំរុញបន្ថែមនៅកិច្ចសហប្រតិបត្តិការត្បូងពេជ្រទិសដៅយុទ្ធសាស្ត្រសម្រាប់តំណែងកម្ពុជាចិនព្រមទាំងកិច្ចការតម្បន់នឹងអន្តរជាតិដែលផ្ដល់ផលប្រយោជន៍រួមឯកដ ாம் បន្តថាសម្តេចធិបតីហ៊ុនម៉ាណែតនឹងជួយវិភាសាស្វេភីគីជាមួយឯកដ ாம் លីឈៀង អំពីកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីរវាងប្រទេសទាំងពីរនាយករដ្ឋមន្ត្រីទាំងពីរក៏បានអញ្ជើញធ្វើជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារសហប្រតិបត្តិការមួយចំនួនផងដែរបន្ទាប់ពីដំណើរទស្សនកិច្ចផ្លូវការសម្តេចធិបតីហ៊ុនម៉ាណែតនិងអញ្ជើញចូលរួមពិព័រអាស៊ានចិត្តលើកទី20នៅថ្ងៃទី16និង17ខែកញ្ញាឆ្នាំ2023នៅទីក្រុងណានីងតំបន់ស្វ័យញត្តិជិនជីតជួងខ្វាងស៊ីផងដែរ